ជំរាបសួរបងប្អូននេះគឺជាហាងឆេងមាននៅថ្ងៃទី15ខែមិថុនាឆ្នាំ2026មាសបានស្ថិតនៅក្នុងតម្លៃ$522នៅក្នុងមួយជីហើយថ្ងៃនេះប្រហែលជាមានអ្នកខកចិត្តសម្រាប់តម្លៃមាសពីព្រោះមានអ្នករងចាំមាសធ្លាក់ទៅ$250នៅក្នុងមួយជីឬក៏$300ជាងនៅក្នុងមួយជីប៉ុន្តែថ្ងៃខាងមុខនឹងមានអ្នកខកចិត្តមួយទៀតគឺអ្នកដែលលក់មាសចេញនៅពេលដែលមានការស្លន់ស្លោឲ្យជឿទៅលើការព្យាករណ៍ថាមាសធ្លាក់ចុះមកវិញណាដែលទិញមាននៅក្នុងតម្លៃថ្លៃហើយលក់ចេញវិញយើងមិនឃើញអ្នកខកចិត្តហ្នឹងហើយក៏មានអ្នកខកចិត្តមួយចំនួនទៀតចាប់តាមទិញមាសចូលមកវិញដែរនៅក្នុងថ្ងៃនេះយើងយកពីររឿងមកជជែកគ្នាទី1គឺរឿងនៅក្នុងសប្តាហ៍នេះតើតើជាមួយនឹងធនាគារកណ្ដាលសហរដ្ឋអាមេរិករឿងទី2គឺតើតើជាមួយនឹងការប្រកាសព្រឹកមិញតាមរយៈរដ្ឋមន្ត្រីនៃក្រសួងការពារជាតិរបស់ប្រទេសប៉ាគីស្ថានដែលជាអ្នកប្រឹក្សារវាងសង្គ្រាមរវាងសហរដ្ឋអាមេរិកនិងអ៊ីរ៉ានគេប្រកាសថាចប់ហើយតើមានរឿងអីខ្លះហើយយើងនឹងពិភាក្សាថារឿងនោះចប់មកព្រោះមាសក៏ពុះឡើងរហូតដល់$522នៅក្នុងមួយជីនៅក្នុងអ្វីដែលបងប្អូនកំពុងឃើញគឺជារូបភាពខាងលើដែល97.4% គឺជារូបភាពយ៉ាងលម្អិតមួយដែលបង្ហាញអំពីព្រឹត្តិការណ៍ដ៏សំខាន់នៅក្នុងសប្តាហ៍នេះសម្រាប់អ្នកដែលក៏ព្យាករណ៍អំពីមាសទាំងឡាយចឹងការសម្រេចចិត្តនៃការកាត់បន្ថយឬក៏តម្លើងអត្រាការប្រាក់សម្រាប់ខែមិថុនានឹងបង្ហាញចេញនៅក្នុងថ្ងៃពុធហើយវាជាលើកដំបូងដែររបស់លោក Kevin Moss ដែលយើងមើលឃើញថាការកាត់បន្ថយអត្រាការប្រាក់នឹងមិនមានទេពីព្រោះការរក្សាអត្រាការប្រាក់គឺរហូតដល់97.4%ប៉ុន្តែអ្វីដែលគេចាំបាច់មើលគេចង់មើលគឺ SEP នេះតើតើជាមួយនឹង Summary of Economic Projection ដែលវានឹងក្លាយទៅជា track ឬក៏ជាអ្វីជាដានមួយសម្រាប់អ្នកដែលក៏ពិភាក្សាឬក៏ជាដានមួយសម្រាប់អ្នកវិនិយោគទាំងឡាយដែលគេអាចពិនិត្យមើលទៅលើកម្រិតទម្រង់តែធនាគារកណ្ដាលគាត់ចង់បានទី1គឺអត្រាអត់ការងារធ្វើតើធនាគារកណ្ដាលសហរដ្ឋអាមេរិកគាត់កំណត់ថានៅក្នុងឆ្នាំ2026ហ្នឹងគាត់ចង់បានអត្រាអត់ការងារធ្វើកម្រិតណាដូចនៅក្នុងពេលបច្ចុប្បន្នគឺ 4.4% ទី2គឺ GDP តែ GDP នៅក្នុងសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកគេកំណត់ថានឹងកើនឡើងត្រឹមណា 2.3 ឬក៏ក្រោមហ្នឹងហើយបន្តមកទៀតគេនឹងមើលអំពីការកំណត់អំពីអតិផរណាតើសហរដ្ឋអាមេរិកកំណត់អតិផរណាបែបណាហើយនឹងអត្រាការប្រាក់បែបណាអញ្ចឹងអត្រាការប្រាក់និងអតិផរណាដែលសហរដ្ឋអាមេរិកបង្ហាញដែលនៅក្រោមយន្តការការថ្មីរបស់ប្រធានធនាគារថ្មីគឺលោក Kevin Moss វានឹងបង្ហាញពីគោលនយោបាយសម្រាប់ថ្ងៃអនាគតហើយយើងក៏អាចនឹងដឹងអំពីតម្លៃមាសឡើងចុះឬក៏តម្លៃស្តុកឡើងចុះទៅតាមគោលនយោបាយរបស់ពួកគេដែរអញ្ចឹងនៅពេលដែលទិន្នន័យសេដ្ឋកិច្ចប្រចាំខែចេញមកគេធៀបជាមួយនឹងអ្វីដែលគេចង់បានរហូតនៅក្នុងដាច់ឆ្នាំណាអញ្ចឹងយើងនឹងអាចមើលដឹងថាគោលនយោបាយរបស់ធនាគារកណ្ដាលនឹងប្រែប្រួលទៅបែបណាអញ្ចឹងនេះគឺជាសប្តាហ៍ដែលសំខាន់ដែលយើងមើលឃើញថាតម្លៃមាសកំពុងតែរងចាំនៅការសម្រេចចិត្តរបស់ធនាគារកណ្ដាលដែលយើងអាចនឹងឃើញថាវានឹងឡើងខ្លាំងបន្តទៅទៀតឬក៏វាស្ថិតនៅក្នុងរង្វង់$4,300ឬក៏$4,400នៅក្នុង1អោនដើម្បីរងចាំទិន្នន័យសេដ្ឋកិច្ចផ្សេងផងដែរសម្រាប់ការទូទាយអំពីតម្លៃមាសនៅក្នុងសប្តាហ៍នេះតាមរយៈអ្នកវិភាគទាំងឡាយដែលជាអ្នកឯកទេសនៅក្នុង Wall Street យើងឃើញមានអ្នកចូលរួមវិភាគរហូតដល់ទៅ17នាក់នៅក្នុង17នាក់ការទូទាយតើតើជាមួយនឹងតម្លៃមាសมันមានអ្នកព្យាករណ៍ថាមាសឡើងច្រើនទេមានតែ4នាក់ទេដែលទូទាយថាមាសឡើងច្រើនស្មើនឹង 24% ហើយក្រៅពីនេះមាន2នាក់ទូទាយថាមាសស្ថិតនៅក្នុង sideways ស្មើនឹង 12% ក្រៅហើយសល់ទាំងអស់រហូតដល់11នាក់ទូទាយថាមាសធ្លាក់ចុះទាំងអស់ទាំងមកស្មើនឹង 65% នៅក្នុងសប្តាហ៍នេះការទូទាយនេះគឺធ្វើឡើងនៅក្នុងថ្ងៃសៅរ៍និងថ្ងៃអាទិត្យណាមិញប្រសិនបើយើងមើលអំពីព្រឹត្តិការណ៍នៃបញ្ហាសង្គ្រាមរវាងសហរដ្ឋអាមេរិកនៅក្នុងពេលបច្ចុប្បន្នវាគួរតែមានស្ថិតនៅក្នុង sideways និងមានការកើនឡើងវាអត់ធ្លាក់ដល់$4,000នៅក្នុង1អោនទេអានេះគឺជាអ្វីដែលខ្ញុំជម្រាបជូនបងប្អូនហើយការប្រែប្រួលខ្លាំងយើងអាចនឹងឃើញនៅក្នុងថ្ងៃពុធបន្ទាប់ពីកិច្ចប្រជុំរបស់លោក Kevin Moss ប្រសិនបើនិន្នាការបង្ហាញអំពីការដំឡើងអត្រាការប្រាក់សុទ្ធមានស្ថិតនៅក្នុង sideways ឬក៏ធ្លាក់ចុះតែនៅក្នុងពេលបច្ចុប្បន្នដែលយើងមើលឃើញសម្រាប់រូបខ្ញុំផ្ទាល់គឺមាសស្ថិតនៅក្នុងតម្លៃទាបរួចស្រេចទៅហើយឥឡូវយើងចូលដល់តម្លៃមាស support និង resistance មុនយើងទៅដល់ការនិយាយអំពីបញ្ហាដែលអាប់ដេតថ្មីទៅលើសង្គ្រាមរវាងអ៊ុយក្រែននិងអធ្យាស្រ័យរវាងអ៊ីរ៉ានជាមួយនឹងសហរដ្ឋអាមេរិកវិញសម្រាប់មាសនៅក្នុងដើមសប្តាហ៍នេះមាសបានស្ទុះឡើងមកវិញស្ថិតនៅក្នុងតម្លៃ$522នៅក្នុងមួយជីហើយបច្ចុប្បន្ននេះកំពុងតែឈរនៅក្នុងតម្លៃ$4,302.40នៅក្នុងមួយអោន$4,302.40នៅក្នុងមួយអោនដីសម័យមាសស្ថិតនៅក្រោមតម្លៃ$300នៅក្នុងមួយជីហាក់បីដូចជានឹងរសាក់បន្តិចណាសម្រាប់តម្លៃតម្លឹងគឺ$5,228.61សេននៅក្នុងមួយតម្លឹង$5,228.61សេននៅក្នុងមួយតម្លឹងក្រាមគឺ$138.86
$133 សេននៅក្នុង1ក្រាម$138.33សេននៅក្នុង1ក្រាមសម្រាប់គីឡូស្ថិតនៅក្នុងតម្លៃ$138,327.49សេននៅក្នុង1គីឡូ$138,327.49សេននៅក្នុង1គីឡូយើងចូលទៅដល់ support និង resistance របស់វាបន្តិចសិនសុំទៅតម្លៃខ្ពស់បន្តិចបើសិនបើមាសប៉ះនៅក្នុងតម្លៃ$4,320នៅក្នុងមួយអោនយើងនឹងឃើញមាសបន្តបន្ថែមទៅទៀតក្នុងការកើនឡើងតម្លៃរបស់វាគឺវានឹងបន្តប៉ះនៅក្នុងតម្លៃ$4,350នៅក្នុងមួយអោននិង$4,400នៅក្នុងមួយអោនអាហ្នឹងបើសិនក្នុងករណីវាឡើងណាហើយបើវាឡើងដល់$4,400នៅក្នុងមួយអោនយើងនឹងឃើញការកើនឡើងរបស់វាបន្ថែមទៅទៀតប៉ុន្តែចលនាទាំងអស់ហ្នឹងពិបាកនឹងក្នុងការឡើងបន្ថែមពីព្រោះដូចគឺខ្ញុំជម្រាបជូនទិន្នន័យកំពុងតែរងចាំការសម្រេចចិត្ត$4,400 $4,500នៅក្នុងមួយអោនកំពុងតែរងចាំប៉ុន្តែថ្ងៃនេះបើសិនបើមាសប៉ះនៅក្នុងតម្លៃ$4,250នៅក្នុងមួយអោនជា support ដំបូងដែលវាប៉ះនៅក្នុងថ្ងៃនេះវិញវានឹងបន្តទៅ$4,200នៅក្នុងមួយអោននិង$4,120នៅក្នុងមួយអោនហើយអាចធ្លាក់ចុះទៅក្នុង support ទាបហើយនឹងមានការបារម្ភខ្លាំងគឺ$4,000នៅក្នុងមួយអោនបើសិនតែប៉ះក្នុង$4,000នៅក្នុងមួយអោនអ្នករងចាំ$250ឬក៏$300នៅក្នុងបញ្ជីខ្ញុំនិយាយលេងណាមានសង្ឃឹមហើយតែក្នុងពេលបច្ចុប្បន្ននេះមានកំពុងតែមានការចាប់អារម្មណ៍ខ្លាំងបន្ទាប់ពីវាធ្លាក់យ៉ាងគំហុកណាដោយការកើនឡើងធ្លាក់រហូតដល់20%ជាងយើងឃើញមានការវិភាគព័ត៌មានច្រើនហើយមានការដកស្រង់ព័ត៌មានផលិតជាព័ត៌មាន AI បញ្ចេញមកចឹងណាចឹងសម្រាប់អ្នកដែលគាត់ពិនិត្យមើលព័ត៌មានយកព័ត៌មានទាំងអស់ហ្នឹងមកពិចារណាឲ្យបានល្អិតល្អន់ពីព្រោះវាយកព័ត៌មានមួយជ្រុងមកនិយាយកាលណាបើព័ត៌មានមួយជ្រុងតែមួយដែលនិយាយតាមព្រឹត្តិការណ៍នៃបច្ចេកទេសអាហ្នឹងយើងអាចនឹងបាត់បង់ព័ត៌មានច្រើនពីព្រោះវាអាស្រ័យតែយកប្រមូលព័ត៌មានប៉ុណ្ណាតែឲ្យវាភាគវាអាចអញ្ចឹងយើងឃើញលើកមុនក៏មានអ្នកវិភាគដែរដែលគេអះអាងលើកឡើងពីកម្មវិធីរបស់ AI របស់គេថាមានអាចធ្លាក់ទៅតម្លៃប៉ុណ្ណេះណាតាំងពីឆ្នាំ2024-25ហើយក៏មានអ្នកយកចែកចាយបន្តឥឡូវក៏ឃើញចាប់ផ្ដើមកំហុកផងដែរការវិភាគវាគួរតែកើតចេញពីការមើលគ្រប់ជ្រុងជ្រោយពីទស្សនៈរបស់មនុស្សមួយសិនចាំទៅទាំងអស់ពីព្រោះមានតែមនុស្សទេដែលអាចដឹងថាមានតែមនុស្សជាអ្នកដែលប្រើ AI បើសិនជាមនុស្សដែលប្រើ AI ហ្នឹងគាត់ស្ទើរដែរអានឹងជាខ្លួនអានេះក្រៃលោតែខ្ញុំនិយាយខុសហ្នឹងកុំបញ្ជាក់ទេចឹងរត់ព័ត៌មានដែលទទួលបានពី AI ដែលគេអះអាងថាជាការវិភាគរបស់ AI សូមប្រយ័ត្នប្រយែងបន្តិចឥឡូវយើងតមកតិចតើតើជាមួយនឹងបញ្ហាសង្គ្រាមរវាងសហរដ្ឋអាមេរិកនិងអ៊ីរ៉ានថ្មីនេះយើងឃើញមានការប្រកាសមានសេចក្តីប្រកាសចេញហើយតាមរយៈរដ្ឋមន្ត្រីការពារជាតិរបស់ប៉ាគីស្ថានដែលជាអ្នកផ្សះផ្សាជាតិបានលើកឡើងអំពីការបញ្ចប់សង្គ្រាមខ្ញុំសូមដកស្រង់ការនិយាយរបស់គាត់បន្តិចសូមបញ្ជាក់ថានេះគឺជាសំណេររបស់លោកសាបាសាហ្វ្រីបដែលគាត់បានលើកឡើងថាបន្ទាប់ពីបានសិក្សាឬក៏ពិភាក្សាយ៉ាងស៊ីជម្រៅប្រទេសប៉ាគីស្ថានមានសេចក្តីសន្មតក្នុងរីករាយក្នុងការប្រកាសអំពីកិច្ចព្រមព្រៀងសន្តិភាពរវាងសហរដ្ឋអាមេរិកនិងសាធារណរដ្ឋអ៊ីស្លាមអ៊ីរ៉ង់ត្រូវបានសម្រេចហើយពីពួកគេព្រមព្រៀងទៅលើបទឈប់បាញ់ក្នុងពេលបច្ចុប្បន្ននេះភាគីទាំងពីរបានប្រកាសអំពីបទឈប់បាញ់ជាបន្ទាប់បន្ទាន់និងជាអចិន្ត្រៃយ៍រាល់ការប្រតិបត្តិការរបស់យោធាគ្រប់ទីកន្លែងគ្រប់សមរភូមិរួមទាំងមាននៅក្នុងប្រទេសលីបង់ផងដែរពិធីចុះហត្ថលេខាតេតិនជាមួយនឹងកិច្ចព្រមព្រៀងបទឈប់បាញ់ឬក៏ឈ្មោះបន្តទៅរហូតដល់កិច្ចព្រមព្រៀងសន្តិភាពនោះគឺអាចនឹងកើតនៅថ្ងៃទី19ខែមិថុនាមិនអាចទេគឺនឹងធ្វើនៅថ្ងៃទី19ខែមិថុនានៅក្នុងប្រទេសស្វីសអញ្ចឹងនេះគឺជាសារព័ត៌មានមួយដែលបានបញ្ចេញពីអ៊ីរ៉ានចុះសហរដ្ឋអាមេរិកហើយចុះប្រទេសអ៊ីរ៉ានគេមានប្រតិកម្មបែបណាហើយចុះតេតិនជាមួយនឹងអ៊ីស្រាអែលមានប្រតិកម្មបែបណាពីព្រោះវាមានតួអង្គរហូតដល់ទៅ3នៅក្នុងហ្នឹងណាបើយើងមើលតែឃើញតែអ៊ីរ៉ានយើងមើលឃើញតែសហរដ្ឋអាមេរិកយើងអត់មើលអ៊ីស្រាអែលអាហ្នឹងគឺជារឿងផ្សេងទៀតនៅក្នុងពេលបច្ចុប្បន្នតេតិនជាមួយនឹងសហរដ្ឋអាមេរិកលោកដូណាល់ត្រាំក៏បានបញ្ជាក់ដែរថាកិច្ចព្រមព្រៀងគឺយល់ព្រមក្នុងការធ្វើឡើងទៅលើបទឈប់បាញ់ហើយបទឈប់បាញ់ហ្នឹងគឺគាត់បានយល់ព្រមហើយអារ៉ង់គឺយល់ព្រមជាមួយគាត់ទាំងអស់នៅអ្វីដែលគាត់ចង់បានតែបើសិនជាយើងងាកទៅមើលអ៊ីរ៉ានវិញអ៊ីរ៉ានក៏ប្រកាសដែរថានៅក្នុងពេលបច្ចុប្បន្ននេះមានការយល់ព្រមតេតិនជាមួយនឹងការធ្វើនៅបទឈប់បាញ់យើងអាចដឹងថាអ៊ីរ៉ានគាត់ខ្ទេចខ្ទីអស់ទៅលើសមរភូមិរបស់គាត់រួមជាមួយនឹងសេដ្ឋកិច្ចរបស់គាត់ប៉ុន្តែនៅក្នុងនោះអ៊ីរ៉ានបានបញ្ជាក់ផងដែរថាមាន
រឿងខ្លះនឹងត្រូវជជែកគ្នាបន្ថែមទៅទៀតតែអ្វីដែលយើងឃើញគឺសភាពរបស់អេរ៉ុននៅក្នុងពេលបច្ចុប្បន្នគឺភាគច្រើនយល់ព្រមទៅលើសហរដ្ឋអាមេរិកចារឿងថាបន្ថែមទៅទៀតវាអាច20ទៅ30%ទៀតដែលអាចនឹងធ្វើឲ្យបត់ជបាញ់ដែលអាចនឹងកើតនៅថ្ងៃទី19នៅក្នុងប្រទេសស្វីសនឹងបរាជ័យតែបើយើងកលេចទៅមើលម្នាក់ទៀតគឺអ៊ីស្រាអែលមិនទាន់មានសេចក្តីរាយការណ៍ណាមួយទេហើយអ៊ីស្រាអែលតែងតែស្ងប់ស្ងាត់នៅពេលដែលស្ងប់ស្ងាត់តែងតែផ្ទុះវត្តហើយក៏មានការជជែកវែកញែកគ្នារវាងអ៊ីស្រាអែលជាមួយនឹងសហរដ្ឋអាមេរិកហើយក៏មានការរិះគន់ទៅលើការធ្វើការរបស់លោកណាតានយ៉ាហ៊ូតាមរយៈលោកដូណាល់ត្រាំផងដែររហូតដល់គេមានគេសម្ភារនៅក្នុងពេលបច្ចុប្បន្ននេះភាគីសហរដ្ឋអាមេរិកជាមួយនឹងអ៊ីរ៉ង់ក៏យល់ព្រមបង្ហាញអំពីនិន្នាការយល់ព្រមដែលប្រកាសដោយប៉ាគីស្ថានតែសម្រាប់អ៊ីស្រាអែលមិនទាន់មានការប្រកាសចេញណាមួយឬក៏មានការថ្លែងការណ៍ណាមួយឬក៏ការបង្ហាញជំហរផ្លូវការណាមួយក្នុងការសាទរទៅលើបទជប់បាញ់នេះទេអ៊ីស្រាអែលនៅតែទទូចទៅលើសេរីភាពរបស់ខ្លួននិងសន្តិភាពរបស់ខ្លួនតាមរយៈកិច្ចឲ្យផុតពីការវាយប្រហារការសងសឹករបស់ក្រមភេរវករហេបូឡាស់ដែលមាននៅក្នុងប្រទេសលេបង់តែមិញយើងបាននិយាយថាសហរដ្ឋអាមេរិកក៏យល់ព្រមថាអត់ឲ្យមានការវាយប្រហារឬក៏ផ្ទុះនៅប្រទេសលេបង់ទៀតទេតែយើងឃើញកន្លងមកអ៊ីស្រាអែលគឺវាយទៅលេបង់ហើយក្នុងសប្តាហ៍មុនអ៊ីស្រាអែលបានធ្វើបទចរចាតែទៅជាមួយនឹងបទជប់បាញ់នៅប្រទេសលេបង់ផងដែរអញ្ចឹងបើយើងមើលណាលោកណាតានយ៉ាហ៊ូក៏បានយល់ព្រមក្នុងការផ្អាកទៅលើការវាយប្រហារឬក៏ផ្អាកទៅលើការកំទេចនៅទីតាំងហេបូឡានៅលេបង់បើយើងមើលឃើញថាបទជប់បាញ់នេះអាចកើតឡើងរហូតដល់ទៅ 70% ប្រសិនបើបទជប់បាញ់នេះអាចកើតឡើងមែនតម្លៃនេះអាចនឹងមានការប្រែប្រួលហើយសភាពនៃសេដ្ឋកិច្ចឬក៏ភាពក្តៅនៃសេដ្ឋកិច្ចនេះក៏មានការប្រែប្រួលដែរការលូកមាសដើម្បីទិញប្រាក់ដុល្លារនិងប្រមូលយកមកវិញនៅលុយនៅប្រាក់ដុល្លារដែលយើងអាចឃើញតម្លៃរបស់ប្រាក់ដុល្លារមានការកើនឡើងធៀបជាមួយនឹងគោលនយោបាយសេដ្ឋកិច្ចនៅក្នុងសប្តាហ៍នេះបើសិនពីកើតមែនណាក្នុងសប្តាហ៍នេះប្រសិនបើមានគោលនយោបាយណាមួយនៅតែបង្ហាញអំពីភាពថមថយឬក៏បង្ហាញអំពីគោលនយោបាយនៃការកាត់បន្ថយអត្រាកាឬក៏ GDP ឬក៏អតិផរណានៅក្នុងកម្រិតមួយដែលអាចវាស់ស្ទង់បានថាធនាគារកណ្ដាលសហរដ្ឋអាមេរិកទន់ខ្សោយហើយបន្តមកទៀតយើងឈ្មោះរហូតដល់ថ្ងៃទី19បទជប់បាញ់បានកើតឡើងតម្លៃនេះអាចនឹងឡើង$4,400 $4,500ដុល្លារនៅក្នុងមួយឱនឬក៏បន្តខ្ពស់ទៅតម្លៃនឹងវិញជាតម្លៃដែលវាបានធ្លាប់ធ្លាក់មិនមែនកម្រិតកម្ពូលរបស់វានៅឡើយទេអ្វីដែលយើងកំពុងតែរងចាំមើលតើបទជប់បាញ់នៅលីបង់មានប្រសិទ្ធភាពទេប្រសិនបើបទលីបាញ់នៅលីបង់មានប្រសិទ្ធភាពមិនមានការវាយប្រហារពីអ៊ីស្រាអែលមិនមានការប៉ះទង្គិចពីក្រុមហេបូឡាទេ 100% កិច្ចព្រមព្រៀងឬក៏បទជប់បាញ់មួយគណៈអាចកើតមាននៅថ្ងៃទី19ខែមិថុនាតែបើអត់ទេអានឹងផ្សេងទៀតអញ្ចឹងយើងឃើញថានៅក្នុងស្ថានភាពពេលបច្ចុប្បន្ននេះមានសញ្ញាល្អសម្រាប់មាសណាហើយក៏សញ្ញាល្អនេះបើកើតឡើងលឿនពេកក៏ពិបាកដែរសម្រាប់មាសក្នុងការឡើងទៅតម្លៃខ្ពស់ខ្លាំងពេកពីព្រោះគួរតែធ្លាក់ឲ្យដល់នៅក្នុងកម្រិតមួយដល់បាតណាដែលបង្កើតបានជាបញ្ហានៃសេដ្ឋកិច្ចកាន់តែខ្លាំងបន្ថែមទៀតទើបមាសមានធម្មពលនៅពីក្រោយហើយរុញតម្លៃមាសឲ្យឡើងស្ថិតនៅក្នុងកម្រិតខ្ពស់របស់វាបន្ថែមទៀតនេះគឺជាអ្វីដែលខ្ញុំអាចជម្រាបជូនបងប្អូនបាននៅថ្ងៃទី15ខែមិថុនាឆ្នាំ2026រាល់ព័ត៌មានរបស់ខ្ញុំកុំភ្លេចស្វែងរកព័ត៌មានបន្ថែមដើម្បីទូទាត់ឬក៏បង្គ្រប់មើលថាត្រង់ណាខុសត្រង់ណាត្រូវហើយទាត់ចោលនៅអ្វីដែលខ្ញុំជម្រាបជូនព័ត៌មានរបស់ខ្ញុំគ្រាន់តែជាទស្សនៈមិនឆ្លុះបញ្ចាំងពីទស្សនៈបុគ្គលមិនឆ្លុះបញ្ចាំងពីទស្សនៈបុគ្គលណាមួយមិនឆ្លុះបញ្ចាំងពីទស្សនៈរបស់និន្នាការអង្គការលេខឬក៏នយោបាយទេវាអាចត្រូវនិងខុសសូមអរគុណសូមជម្រាប